នៅពេលដែលបងប្អូនឮថាស្ពៃកញ្ញាញតើបងប្អូននឹកឃើញនៅណាមុនគេបាទសម្រាប់ខ្ញុំនៅពេលដែលឮស្ពៃកញ្ញាញគឺអត់មាននឹកឃើញខេត្តណាក្រៅពីខេត្តតាកែវនៅស្រុកត្រាំកក់នឹងទេបាទអញ្ចឹងនេះគឺជាទស្សនវិជ្ជាដែលយើងទៅធ្វើការទិញស្ពៃកញ្ញាញរបស់បងប្អូនកសិករដែលគាត់ដាំនៅក្នុងផ្ទះសំណាញ់ដែលយើងធ្វើការ purchase ដោយសារតែយើងបានទទួលដំណឹងថានៅនឹងគឺមានការជន់ស្ពៃកញ្ញាញ1គីឡូត្រឹមតែ300រៀលទេអញ្ចឹងដោយសារតែយើងមានកម្រងរៀបចំកម្មវិធីសប្បុរសធម៌ទៅបុកទៅកាន់បងប្អូនដែលនៅកំណោសម្រាប់ដូច្នេះហើយយើងក៏ធ្វើដំណើរទៅកាន់ស្រុកត្រាំកក់ដើម្បីធ្វើការទិញស្ពៃកញ្ញាញ1តោន400គីឡូដើម្បីធ្វើកម្មវិធីសប្បុរសធម៌បាទដែលយើងទិញគាត់គឺក្នុង1គីឡូ800បូកទាំងថ្លៃដឹកមកដល់កន្លែងបាទហើយសម្រាប់នៅស្រុកត្រាំកក់នឹងដែរគឺមានសហគមន៍ចំនួន2បាទសហគមន៍ទំនើបមួយហើយនិងសហគមន៍ត្រាំកក់បាទនៅត្រាំកក់ដូចគ្នាទេបាទតែគ្រាន់ថាមួយនៅស្ថិតនៅក្រោមសហគមន៍ទំនើបមួយទៀតគឺអត់នៅស្ថិតនៅក្រោមសហគមន៍ទំនើបទេបាទហើយសម្រាប់សហគមន៍ត្រាំកក់នេះគឺមានផ្ទះសំណាញ់ជាង200ផ្ទះសំណាញ់បាទគឺច្រើនគួរសមមែនតើបាទហើយកសិករនៅទីនោះគឺគាត់ដាំតែស្ពៃកញ្ញាញទេបាទចំណុចនេះដែលជាចំណុចមួយធ្វើឲ្យវាមានភាពជន់ខ្លាំងនៅលើទីផ្សារបាទដោយសារតែបើសរុបមើលទៅនៅត្រាំកក់ហ្នឹងវាចូល5-600ផ្ទះសំណាញ់ហើយបើសិនជាគ្នាគាត់ដាំតែស្ពៃកញ្ញាញទាំងអស់គឺច្រើនមែនតើបាទគឺច្រើនអញ្ចឹងក្នុងមួយផ្ទះសំណាញ់10គុណ25ហ្នឹងគឺគាត់ប្រមូលផលបាន1តោនបាទ1តោនមិនលេងសើចទេបងប្អូនគឺ1តោនខ្ញុំទៅទិញស្ពៃកញ្ញាញ់មុនគឺគ្រាន់តែ1រោងហ្នឹងគឺ1តោនជាងបាទ1តោនដូចជា1តោន200គីឡូហើយខ្ញុំទិញមកទិញនៅខាងក្រៅនឹងថែម200គីឡូទៀតដើម្បីខ្ញុំដាក់លក់ព្រោះដោយសារតែខ្ញុំទិញលក់គឺខ្ញុំយកទិញស្ពៃដែលស្ថិតនៅស្តង់ដារទូចស្អាតអញ្ចឹងណាហ្នឹងហើយតែតម្លៃដូចតែគ្នាទេបាទ1គីឡូ800ដូចគ្នាយើងជួយទិញទៅកាន់គាត់ហើយបងប្អូនមើលវីដេអូពីខាងលើហ្នឹងគឺទេសភាពនៅហ្នឹងគឺស្អាតមែនតើបាទហើយបងប្អូនឃើញសិតតែផ្ទះសំណាញ់បាទអញ្ចឹងគឺខ្ញុំពវល់ឲ្យបងប្អូនមើលមកជុំថាតើផ្ទះសំណាញ់នៅហ្នឹងគឺច្រើនប៉ុណ្ណាបាទអញ្ចឹងនេះគឺជាទស្សនវិជ្ជាដែលខ្ញុំថតចេញពីដ្រូនបាទអញ្ចឹងបងប្អូនឃើញសទូចហ្នឹងគឺសិតតែផ្ទះសំណាញ់បាទផ្ទះសំណាញ់ច្រើនមែនតើបាទអញ្ចឹងមកស្រុកត្រាំកក់នេះមួយផ្ទះសំណាញ់ជិត1000ផ្ទះសំណាញ់បាទអញ្ចឹងគឺច្រើនមែនតើអញ្ចឹងសម្រាប់បន្លែសមត្ថភាពគឺយើងអត់ខ្វះទេបាទអញ្ចឹងហ្នឹងហើយអញ្ចឹងបងប្អូនចូលរួមគាំទ្រផលិតផលក្នុងស្រុកទាំងអស់គ្នាដើម្បីជំរុញការដាំដុះបាទពេលខ្លះបងប្អូនគិតថាវារាំងថ្លៃបន្តិចបើប្រៀបធៀបជាមួយការនាំចូលតែបងប្អូនត្រូវដឹងថាយើងញ៉ាំបន្លែក្នុងស្រុកគឺវាល្អសម្រាប់សុខភាពដោយសារតែការប្រើប្រាស់ថ្នាំរបស់គាត់មានកម្រិតបាទអានេះជាទស្សនវិជ្ជាដែលខ្ញុំធ្វើការចាយសប្បុរសធម៌នៅកំណោសម្រាប់ដែរយើងធ្វើការចាយចំនួន500នាក់បាទឬ500កញ្ចប់ហ្នឹងបាទអានេះគឺជាវីដេអូខ្លីមួយទេខ្ញុំនឹងធ្វើវីដេអូដាច់ដោយឡែកមួយទៀតបាទអរគុណច្រើនបាយបាយជម្រាបលា